មកមកកំនឹងវាស្នាមិនដូចតស្នាហាគំគូបំណងតែគេសូដល់ប្រាញ់បានអើយលាក់ខ្លួនដណ្ដាពៀបសាំងយងនេះក៏ព្រោះតាស្នារឹងច្រើនស្នែទុកស្នែទៅស្នែសាមស្នាហើយនៅតែស្នាដងមិនរួចទេព្រះម្ចាស់ថ្លៃស្នាឯរិនតែស្នាស្នារយុងហើយអាល័យជានិញលែងមិនបានឡើយកុំស្នាគេខត់មកអីមិនបាច់ខត់ឡើយចន្ទ្រាតែមួយជាជីវិតបង